សួស្តីប្រិមិត្តVOA ជាទីគោរពនិងជាទីរាប់អានពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំពុយរិស័យនិងក្រុមផ្សាយជាខេមរៈភាសានៃVOAសូមស្វាគមន៍អស់លោកអ្នកនាងកញ្ញាដែលស្ដាប់កម្មវិធីផ្សាយរបស់VOA នៅយប់ថ្ងៃច័ន្ទទី20មិថុនាឆ្នាំ2017តទៅនេះលោកភីសុភិតាសូមជូនដើមរឿងនៃព័ត៌មានអន្តរជាតិ លោកដូណាល់ត្រាំនិងនាយករដ្ឋមន្ត្រីអេរ៉ាក់លោកហៃដឺអាល់អាបាឌីនឹងពិភាក្សាគ្នាអំពីការវាយប្រយុទ្ធប្រឆាំងនឹងពួកជ្រុលនិយមក្រុមរដ្ឋអ៊ីស្លាមប្រសិទ្ធភាពអាមេរិកក្រុងនឹងបើកសវនាការទទួលស្គាល់លោកណែលហ្គូសាច់ជាចៅក្រមតុលាការកំពូលមួយរូបប៉ូលីសថៃតាមស្វែងរកកំភ្លើងបន្ថែមទៀតដែលអាជ្ញាធរថៃចោទថាពាក់ព័ន្ធនឹងគម្រោងការសម្ងាត់នៅក្នុងការរៀបចំធ្វើឃាតនយោបាយរដ្ឋមន្ត្រី គណៈបកសង្គ្រោះជាតិបន្តប្រើពាក្យស្លោកដូមេឃុំបំរើបកដាក់មេឃុំបំរើរាជទោះជាគណៈបកកណ្ដាលអំណាចប្រមានប្តឹងអំពីរឿងនេះក៏ដោយពាក្យស្លោកនឹងគេដាក់ពីម្ដងម្កាលគេប្រើម្ដងម្កាលទៅពេលមានកម្មវិធីតែសន្និសីទកម្មវិធីអីតើឬគេនិយាយម្ដងម្កាលតើអានឹងបាទប៉ុន្តែអ្វីដែលសំខាន់គណៈបកនយោបាយនៅមួយនឹងគឺផ្ដោតទៅលើកម្មវិធីនយោបាយរបស់ខ្លួនគោលនយោបាយរបស់ខ្លួន ក្រុមគ្រួសារលោកកែមលីអំពីវនីយអមមានការស៊ើបអង្កេតឃាតកម្មលោកកែមលីឡើងវិញដោយបង្ហាញការមិនពេញចិត្តចំពោះការបញ្ចេញវីដេអូកាមេរ៉ាសុវត្ថិភាពហើយនៅក្នុងកម្មវិធី Hello VOA របស់យើងនៅយប់នេះលោកច័ន្ទរតប្រធាននាយកដ្ឋានស្រាវជ្រាវវិទ្យាសាស្ត្រនៃក្រសួងអប់រំយុវជននិងកីឡានិងជាប្រធានសមាគមអ្នកគណិតវិទ្យាកម្ពុជា នឹងពិភាក្សាអំពីយុទ្ធសាស្ត្រក្រសួងអប់រំក្នុងការជំរុញនិងលើកកម្ពស់ការអប់រំមុខវិជ្ជានិងជំនាញវិទ្យាសាស្ត្រឬ STEM លោកសឹងសុផាតជាអ្នកសម្របសម្រួលកម្មវិធីនេះនៅរដ្ឋនៅរាជធានីភ្នំពេញសូមលោកអ្នកទូរស័ព្ទទៅកាន់លេខ 02 51 51 94ដើម្បីចូលរួមសូមលោកអ្នករងចាំស្ដាប់ស្ថានភាពការទាំងនេះនិងចូលរួមក្នុងកម្មវិធី Hello VOA របស់យើងក្រោយព័ត៌មានអន្តរជាតិលើកទី1ដែលលោកភីសុភិតាបាននាំមកជូននៅពេលនេះសូមជ័យលោកបាទសូមអគុណលោករិស័យប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំនៅថ្ងៃច័ន្ទនេះទទួលជួបជាមួយនឹងនាយករដ្ឋមន្ត្រីអេរ៉ាក់លោក Haider Al-Abadi ដើម្បីពិភាក្សាគ្នាអំពីបញ្ហាមួយចំនួនដូចជាបញ្ហាការវាយប្រហារដែលកំពុងតែបន្តដើម្បីកាន់កាប់ទីក្រុងមូស៊ូល ស្ថានភាពខាងជើងប្រទេសអេរ៉ាក់ពីពួកសកម្មប្រយុទ្ធជ្រុលនិយមក្រុមរដ្ឋអ៊ីស្លាមជាដើមមានដំណឹងទាំងពីរបានពិភាក្សាគ្នាអំពីការវាយប្រយុទ្ធប្រឆាំងនឹងពួកជ្រុលនិយមក្រុមរដ្ឋអ៊ីស្លាមក្នុងអំឡុងពេលកិច្ចសន្ទនាតាមទូរស័ព្ទរបស់លោកទាំងពីរកាលពីខែមុនប៉ុន្តែជំនួបនៅថ្ងៃច័ន្ទនេះគឺជាជំនួបពិភាក្សាទល់មុខគ្នាជាលើកដំបូងរបស់លោកទាំងពីរមុនពេលចាកចេញមកកាន់រដ្ឋធានី Washington លោកអាបាឌីបាននិយាយថាលោកចង់វិភាសាជាមួយនឹងលោកត្រាំអំពីជំហានចុងក្រោយដែលត្រូវធ្វើ ដើម្បីកម្ចាត់ពួកអៃស៊ីសនិងអ្នកដែលជួយគ្រប់គ្រងដល់ពួកនេះកងកម្លាំងអេរ៉ាក់បានវាយប្រយុទ្ធពួកសកម្មប្រយុទ្ធជ្រុលនិយមក្រុមរដ្ឋអ៊ីស្លាមតាំងពីខែសីហាឆ្នាំ2014មកម្លេះប៉ុន្តែការវាយប្រយុទ្ធនៅដើមយកទីក្រុងមូស៊ូលទើបតែបានចាប់ផ្ដើមការពីចុងឆ្នាំមុនតែប៉ុណ្ណោះភាសារដ្ឋអាមេរិកនិងបើកសវនាការជាលើកដំបូងនៅថ្ងៃច័ន្ទនេះដើម្បីទទួលស្គាល់លោកណែលហ្គូសាច់ជាចៅក្រមលោកណែលហ្គូសា
លោកកូសាច់ធ្លាប់បានឆ្លងកាត់ដំណាក់ការទទួលស្គាល់ដោយព្រឹទ្ធសភាបាប់នេះពីមុនរួចមកហើយកាលពីឆ្នាំ2006ព្រឹទ្ធសភាទទួលបន្ទុកកិច្ចការតុលាការក្រុងនឹងថ្លែងសន្និសីទថាបើកនឹងថ្ងៃច័ន្ទនេះលោកកូសាច់នឹងត្រូវគេចោទសួរនៅថ្ងៃអង្គារនិងថ្ងៃពុធសប្តាហ៍នេះហើយសវនាការនេះក្រុងនឹងបញ្ចប់នៅថ្ងៃព្រហស្បតិ៍ដោយមានការផ្តល់យោបល់ពីអ្នកខាងក្រៅដែលមិនមែនជាសមាជិករបស់គណៈបកសំទោសគណៈកម្មាធិការប
ដែលពួកគេជឿជាក់ថាជាកម្មសិទ្ធិរបស់លោកវុទ្ធិពង្សគាត់ឆាតថាម៉ាគុនដែលជាអ្នកចូលរួមនៅក្នុងការតវ៉ាប្រឆាំងរដ្ឋាភិបាលកាលពីឆ្នាំ2010លោកវុទ្ធិពង្សដែលគេស្គាល់ថាឈ្មោះខូធីនោះបានបដិសេធថារូបលោកមិនជាប់ពាក់ព័ន្ធជាមួយនឹងអាវុធដែលប៉ូលីសបានរកឃើញទាំងនោះនោះទេនៅក្នុងកិច្ចសម្ភាសន៍មួយនៅលើបណ្ដាញ YouTube ដែលមានឈ្មោះថាជុំវ៉ុយសកាលពីថ្ងៃអាទិត្យម្សិលមិញហើយលោកបានចោទប្រកាន់ថាអាជ្ញាធរថៃជាអ្នកដឹកនាំបង្កើតរឿងនេះឡើងប៉ូលីសបានបញ្ជាក់ថាអាវុធទាំងនោះគឺជាផ្នែកមួយនៃគម្រោងការសម្ងាត់មួយដើម្បីលួចធ្វើឃាតមេដឹកនាំនៃរដ្ឋាភិបាលយោធាថៃដូចជាលោកនាយករដ្ឋមន្ត្រីប្រយុទ្ធចន្ទ-អូចានិងរដ្ឋមន្ត្រីក្រសួងការពារជាតិលោកប្រវិតសំទោសប្រវិតវង្សសុវណ្ណជាដើមបរិសុទ្ធប្រាំបួននាក់ត្រូវបានប៉
មន្ត្រីក្រសួងសន្តិសុខមេតភូមិសហរដ្ឋអាមេរិកក្រុងនឹងចាប់ផ្ដើមផ្តិតមេដៃជនភៀសខ្លួនដែលរស់នៅលើកោះ2នៅក្នុងមហាសមុទ្រប៉ាស៊ីហ្វិកជនភៀសខ្លួនមួយចំនួនក្នុងចំណោមជនភៀសខ្លួនទាំងនោះនឹងមានឱកាសបានចាប់ផ្ដើមជីវិតថ្មីនៅលើទឹកដីសហរដ្ឋអាមេរិកជនភៀសខ្លួនទាំងនោះតម្រូវឲ្យផ្ដល់ព័ត៌មានលម្អិតអំពីជីវប្រវត្តិរបស់ពួកគេហើយពួកគេនឹងត្រូវឆ្លងកាត់ការសម្ភាសន៍និងការពិនិត្យសុខភាពផងដែររដ្ឋាភិបាលអូស្ត្រាលីបានផ្ដល់ថវិកាដល់ប្រទេសដីកោះណូរុនិងប្រទេសប៉ាពួនូហ្គីនីដើម្បីឲ្យប្រទេសទាំងពីរនេះជួយទទួលយកជនស្វែងរកសិទ្ធិជ្រកកោនចំនួនច្រើនជាង 2,000 នាក់កន្លងមកអង្គការសិទ្ធិមនុស្សនានាបានរិះគន់អំពីស្ថានភាពនៃការរស់នៅរបស់ជនភៀសខ្លួនទាំងនេះនៅលើកោះទាំងនោះលោកប្រធានាធិបតី Donald Trump បានយល់ព្រមដោយស្ទាក់ស្ទើរក្នុងការទទួលយកជនភៀសខ្លួនទាំងនេះនៅក្រោមកិច្ចព្រមព្រៀងមួយដែលបានចុះហត្ថលេខាដោយអតីតប្រធានាធិបតី Barack Obama និងលោកនាយករដ្ឋមន្ត្រីអូស្ត្រាលី Malcolm Turnbull លោក Trump ធ្លាប់បាននិយាយថាកិច្ចព្រមព្រៀងនេះគឺជាកិច្ចព្រមព្រៀងដ៏ល្ងីល្ងើមួយលោកត្រាំបានបញ្ជាក់ថាឥឡូវនេះជនអន្តោប្រវេសន៍នានានឹងត្រូវឆ្លងកាត់ការត្រួតពិនិត្យតឹងតែងបំផុតមុនពេលដែលពួកគេអាចចូលក្នុងទឹកដីសហរដ្ឋអាមេរិកបានប្រទេសជប៉ុនកំពុងបង្កើតឥទ្ធិពលរបស់ខ្លួននៅក្នុងសមុទ្រចិនខាងត្បូងដែលជាដែនទឹកដែលមានចំនួននៅក្នុងទ្វីបអាស៊ីក្នុងគោលបំណងដើម្បីរៀបរៀងការពង្រីកឥទ្ធិពលរបស់ចិននិងដើម្បីប្រមូលការគាំទ្រសម្រាប់ផលប្រយោជន៍ផ្នែកយោធានិងសេដ្ឋកិច្ចរបស់ខ្លួននៅខែឧសភាខាងមុខនេះជប៉ុននឹងបញ្ជូនកប៉ាល់ចម្បាំងដឹកអូថំភិកចៈអ៊ីស៊ូម៉ូរបស់ខ្លួនទៅកាន់សមុទ្រចិនខាងត្បូងរយៈពេល3ខែដើម្បីធ្វើទស្សនកិច្ចនៅតាមកំពង់ផែប្រទេសនានានៅក្នុងតំបន់អាស៊ីអាគ្នេយ៍មុនពេលបញ្ជូនកប៉ាល់នេះទៅកាន់មហាសមុទ្រឥណ្ឌាដើម្បីចូលរួមនៅក្នុងការធ្វើសមយុទ្ធយោធាជាមួយនឹងសហរដ្ឋអាមេរិកនេះបញ្យោងតាមព័ត៌មាននៅលើ website របស់វិទ្យាស្ថានទាហានជើងទឹកសហរដ្ឋអាមេរិកនៅក្នុងកម្មវិធីផ្សាយរបស់ VOA ជាបន្តបន្ទាប់នៅយប់ថ្ងៃច័ន្ទទី20ខែមីនាឆ្នាំ2017នេះសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ដូចតទៅគណៈបក្សសង្គ្រោះជាតិបន្តប្រើពាក្យស្លោកដូមេឃុំបំរើបកដាក់មេឃុំបំរើរាជទោះជាគណៈបក្សកាន់អំណាចព្រមមានប្តឹងក៏ដោយក្រុមគ្រួសារលោកកែមលីអំពាវនាវឲ្យមានការស៊ើបអង្កេតឃាតកម្មលោកកែមលីឡើងវិញដោយបង្ហាញការមិនពេញចិត្តចំពោះការបញ្ចេញវីដេអូកាមេរ៉ាសុវត្ថិភាពហើយនៅក្នុងកម្មវិធី Hello VOA របស់យើងនៅយប់នេះលោកច័ន្ទរតប្រធាននាយកដ្ឋានស្រាវជ្រាវវិទ្យាសាស្ត្រនៃក្រសួងអប់រំយុវជននិងកីឡានិងជាប្រធានសហគមន៍អ្នកគណិតវិទ្យាកម្ពុជានឹងពិភាក្សាអំពីយុទ្ធសាស្ត្រក្រសួងអប់រំក្នុងការជំរុញនិងលើកកម្ពស់ការអប់រំមុខវិជ្ជានិងជំនាញវិទ្យាសាស្ត្រលោកសង្ឃសុផាតជាអ្នកសម្របសម្រួលកម្មវិធីនេះនៅរាជធានីភ្នំពេញសូមអញ្ជើញលោកអ្នកទូរស័ព្ទទៅកាន់លេខ012-51-5194ដើម្បីចូលរួមទោះជាគណៈបកកណ្ដាលអំណាចព្រមមានប្តឹងគណៈបកប្រឆាំងដែលបានបង្កើតពាក្យស្លោកថាដូមេឃុំបំរើបកដាក់មេឃុំបំរើរាជសម្រាប់យុទ្ធនាការបោះឆ្នោតឃុំសង្កាត់ងារពេលខាងមុខនេះក៏ដោយក៏គណៈបកសង្គ្រោះជាតិប្រកាសថាខ្លួននៅតែបន្តប្រើពាក្យស្លោកនេះដដែលដោយអះអាងថាពាក្យស្លោកនេះមិនប៉ះពាល់ផ្លូវច្បាប់ណាមួយនោះទេកញ្ញាកាន់វិជការសូមជូនសេចក្តីរាយការណ៍អំពីរឿងនេះពីរាជធានីភ្នំពេញគណៈបកសង្គ្រោះជាតិប្រកាសថាខ្លួននៅតែបន្តប្រើពាក្យស្លោកដូមេឃុំបំរើបកដាក់មេឃុំបំរើរាជសម្រាប់យុទ្ធនាការបោះឆ្នោតឃុំសង្កាត់ក្នុងពេលខាងមុខ
ពីសំណាក់ប្រជាជនក្នុងស្រុកដែលបានចូលរួមក្នុងការប្រមូលផ្តុំគ្នាដើម្បីស្វែងរកដំណោះស្រាយដោយសន្តិវិធីនៅក្នុងកម្មវិធីផ្សាយរបស់ VOA ជាបន្តបន្ទាប់នៅយប់ថ្ងៃច័ន្ទមកទោះបីជាមានការព្រមានប្តឹងពីគណៈបកកណ្ដាលអំណាចថាពាក្យស្លោកនេះធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសង្គមក៏ដោយ នៅក្នុងសមាជវិសាមញ្ញបកកាលពីដើមខែមីនានេះគណៈបកសង្គ្រោះជាតិបានបង្កើតពាក្យស្លោកនយោបាយមួយដែលភ្ជាប់ជាមួយនឹងគោលនយោបាយ5ចំណុចរបស់ខ្លួនសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី4ខែមិថុនាខាងមុខបន្ទាប់ពីប្រកាសនៅគោលនយោបាយនិងពាក្យស្លោកនោះបានប៉ុន្មានថ្ងៃគណៈបកប្រជាជនកម្ពុជាបានប្រតិកម្មដោយទាមទារឲ្យកែតម្រូវនិងបានគម្រាមប្តឹងគណៈបកសង្គ្រោះជាតិដោយលើកឡើងថា ខ្លឹមសារនៃពាក្យស្លោកនោះមានចរិតញុះញង់និងប្រមាថមើលងាយយ៉ាងធ្ងន់ធ្ងរដល់មន្ត្រីឃុំសង្កាត់ដែលកំពុងបម្រើការងារទូទាំងប្រទេសក្នុងពេលបច្ចុប្បន្នលោកអេងឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិប្រាប់ VOA នាព្រឹកថ្ងៃច័ន្ទនេះថាពាក្យស្លោកលោកមេឃុំបម្រើបកដាក់មេឃុំបម្រើរាសដល់គណៈបកសង្គ្រោះជាតិកំពុងប្រើគឺជាពាក្យស្លោកធម្មតាដែលមិនមែនជាគោលនយោបាយរបស់គណៈបកនោះទេ លោកថាពាក្យស្លោកនៅក្នុងគោលនយោបាយអានឹងបានគណៈបកសុខជាតិនឹងធ្វើពិនិត្យប៉ុន្តែវាអត់ព្រោះនៅក្នុងគោលនយោបាយរបស់គណៈបកសុខជាតិវាអត់មានពាក្យស្លោកនឹងណាប់នៅក្នុងកម្មវិធីនយោបាយរបស់គណៈបកនីមួយៗគឺអត់មានដាក់ពាក្យស្លោកទេពាក្យស្លោកនឹងគេដាក់ពីម្ដងម្កាលគេប្រើម្ដងម្កាលទៅពេលមានកម្មវិធីតើគណៈមានកម្មវិធីអីតើឬគេនិយាយម្ដងម្កាលតើអានឹងបាទប៉ុន្តែអ្វីដែលសំខាន់គណៈបកនយោបាយនៅមួយនឹងគឺផ្ដ
ដែលកំពុងបំរើការងារក្នុងមូលដ្ឋាន ការវាយតម្លៃតាមអាជំហានថាមេឃុំក្រុមសាឃុំសង្កាត់ធ្វើការបំរើបាក់នោះអានឹងវាមិនត្រឹមត្រូវ100%ថាវាខុសបញ្ញាទី3វាជាការរើសអើងធ្វើឲ្យមានបដិវេតកម្មនៅក្នុងទីអារម្មណ៍ក៏ដូចជាក្នុងការងារនៅក្នុងសង្គមកម្ពុជាអានឹងវាចូលទៅរឿងបែកបាក់ផ្ទៃក្នុងសង្គមជាតិកម្ពុជាយើងយ៉ាងនេះបានយើងមានប្រតិកម្មលោកសុកអេសានបន្ថែមថាគណៈបកប្រជាជនកម្ពុជានឹងប្តឹងគណៈបកសង្គ្រោះជាតិតាមផ្លូវច្បាប់ ប៉ុន្តែលោកមិនបានបញ្ជាក់ពីពេលវេលាជាក់លាក់នៃគម្រោងប្តឹងនោះទេ ហើយថារដ្ឋាភិបាលគួរតែយកពាក្យស្លោកនោះដើម្បីពង្រឹងការងារឃុំសង្កាត់ឲ្យកាន់តែមានប្រសិទ្ធភាពលោកយឿងសុធារាមន្ត្រីច្បាប់និងអង្គការនៃអង្គការឃ្លាំមើលការបោះឆ្នោតនៅកម្ពុជាហៅកាត់ថាខុំហ្វ្រែលប្រាប់ VOA ថាក្នុងសង្គមប្រជាធិបតេយ្យការបញ្ចេញមតិរិះគន់ដែលមិនមែនជាការប្រមាថឬធ្វើឲ្យមានចេតនាកម្មណាមួយដល់សង្គមត្រូវបានអនុញ្ញាតលោកបន្ថែមថាការប្រើពាក្យស្លោករបស់គណៈបកប្រឆាំង ក្រន្តាជាពាក្យស្លោកដែលធ្វើឡើងក្នុងការប្រកួតប្រជែងបែបនយោបាយមិនមែនជាការខុសច្បាប់នោះទេអ្វីដែលវិការបញ្ចេញមតិរបស់គាត់ពីបទល្មើសនោះទេអានោះខ្ញុំគិតថាវាមិនអីទេវាមិនជាអ្វីទេគឺគណៈបកយោបាយនិមន្តៗហ្នឹងអាចមានសិទ្ធិបញ្ចេញទស្សនៈយោបល់រិះគន់គ្នាទៅវិញទៅមកដើម្បីប្រកួតប្រជែងលើសេរីភាពពីសង្គមលើកឡើងថាប្រតិកម្មរបស់គណៈបកកាន់អំណាចទៅលើពាក្យស្លោករបស់គណៈបកប្រឆាំងជារឿងគួរឲ្យអស់សំណើច លោកបន្ថែមថាគណៈបកកាន់អំណាចគួរតែពង្រឹងមេឃុំនិងចៅសង្កាត់មួយចំនួនដែលមានភាពទន់ខ្សោយក្នុងការអនុវត្តការងារជាជាងប្រតិកម្មលើពាក្យស្លោកដែលប្រាក់ដោយគណៈបកប្រឆាំង នៅក្នុងការបោះឆ្នោតជាតិឆ្នាំ2013គណៈបកសង្គ្រោះជាតិបានបង្កើតសារនយោបាយមួយគឺដូរឬមិនដូរក្នុងយុទ្ធនាការបោះឆ្នោតរបស់ខ្លួន ក្រោយពេលដែលគណៈបកប្រឆាំងបន្តប្រើពាក្យនេះបានធ្វើឲ្យមានប្រតិកម្មជាបន្តបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរួមទាំងរដ្ឋមន្ត្រីក្រសួងការពារជាតិផងដោយចោទថាការប្រើពាក្យនេះនាំឲ្យមានអសន្តិសុខក្នុងសង្គម
រាយការណ៍ពីរដ្ឋធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជាការ VOA តុលាការក្រុងនឹងប្រកាសសាលក្រមក្នុងករណីបាញ់សម្លាប់អ្នកវិភាគសង្គមលោកកែមលីនៅថ្ងៃទី 23 ខែមីនាខាងមុខនេះក្រុមគ្រួសាររបស់លោកបង្ហាញការមិនពេញចិត្តចំពោះការបញ្ចេញវីដេអូកាមេរ៉ាសុវត្ថិភាពនោះ ដោយពួកគេអះអាងថាវីដេអូនេះមិនទាន់គ្រប់គ្រាន់នៅឡើយទេក្រុមគ្រួសាររបស់លោកកែមលីអំពាវនាវឲ្យមានការស៊ើបអង្កេតច្បាស់លាស់មួយលោកសុននរិននៃ VOA រាយការណ៍អំពីរឿងនេះពីរាជធានីភ្នំពេញក្រុមគ្រួសាររបស់អ្នកវិភាគបញ្ហាសង្គមលោកបណ្ឌិតកែមលីបានអះអាងថាវីដេអូកាមេរ៉ាសុវត្ថិភាពដែលត្រូវបានបញ្ចេញជាសាធារណៈមិនទាន់គ្រប់គ្រាន់នៅឡើយទេនិងបានរិះគន់ថាវីដេអូនេះ មិនបង្ហាញគិតកោបាញ់សម្លាប់លោកកែមលីពិតប្រាកដដោយទីមទីឲ្យមានការស៊ើបអង្កេតច្បាស់លាស់មួយលោកកែមលីត្រូវបានបាញ់សម្លាប់នៅវេលាម៉ោង 9 ព្រឹកថ្ងៃទី 10 ខែកក្កដាកាលពីឆ្នាំមុននៅក្នុងម៉ាតរបស់ស្ថានីយ៍ចាក់សាំងកាល់តិចក្បែរស្តុបបូកគោភ្លាមៗបន្ទាប់ពីការបាញ់សម្លាប់នោះសមត្ថកិច្ចបានចាប់បានបុរសម្នាក់ដែលអះអាងថាខ្លួនមានឈ្មោះជួបសម្លាប់ប្រជាពលរដ្ឋនិងសង្គមស៊ីវិលជាតិអន្តរជាតិមានម
ជាមួយគ្នានេះលោកកែមរតិសិទ្ធិបានចូលរួមក្នុងការចាប់ផ្ដើមបង្ហាញវីដេអូចំនួន2ខែមិនិនានៅក្នុងសាវនាការចំនុំជំរះរយៈពេល ប្រាប់ VOA ថាវីដេអូនេះមានការសង្ស័យច្រើនដោយលោកទៀមទីឲ្យមានការសើបអង្កេតឡើងវិញលោកចាត់ទុកថាវីដេអូនេះមិនគ្រប់គ្រាន់ហើយហាក់ជាការសម្ដែងមួយរឿងវីដេអូនេះគឺយើងទទួលយកអត់បានទេយើងឧទាហរណ៍ថាចេះបើយើងថតសម្ដែងហ្នឹងគួរសម្ដែងហ្នឹងឲ្យវាឈុតឆាកហ្នឹងឲ្យវាលោយខ្លះទៅឲ្យវាមើលទៅឲ្យវាពិតៗណាយើងសុំសម្ដែងអត់សិតយ៉ាងវាខ្លះទេយើងខ្មាស់ទីមួយយើងខ្មាស់ខ្មាស់ចាក់អន្តរជាតិទីមើល
ការគាំទ្ររដ្ឋាភិបាល Fresh News បានផ្សព្វផ្សាយវីដេអូទាំងនោះអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បានមើលនិងចែករំលែកវីដេអូនេះភ្ជាប់ជាមួយការរិះគន់ជាបន្តបន្ទាប់លោកលឹមជាវថាស្ថាបនិករបស់សារព័ត៌មាន Fresh News បានបដិសេធមិនអត្ថាធិប្បាយថាតើស្ថាប័ននេះបានវីដេអូពីប្រភពខាងណាដោយគ្រាន់តែបញ្ជាក់ថាបានមកពីប្រភពមួយច្បាស់លាស់បំផុតហើយវីដេអូនេះជាវីដេអូតែមួយដែលតុលាការបានបង្ហាញនៅពេលសវនាការជំនុំជម្រះវីដេអូឃ្លីបទី1มันបានបង្ហាញពីរូបភាពទាំងស្រុងនៅក្នុងម៉ាតដែលលោកកែមលីត្រូវបានបាញ់សម្លាប់នោះទេវីដេអូនេះបង្ហាញរូបបុរសម្នាក់ពាក់អាវពណ៌ទឹកបិចាស់និងពាក់មួកពណ៌ក្រហមដើរចន្លោះធ្នើដាក់ទំនិញនៃផ្នែកមួយក្នុងម៉ាតនិងបានទាញកំភ្លើងបាញ់សម្ដៅលើទីតាំងដែលមានមនុស្សកំពុងអង្គុយពិសាកាហ្វេអ្វីដែលគួរឲ្យកត់សម្គាល់វីដេអូនេះជាវីដេអូស្កប់និងមិនមានពេលវេលានិងការបរិឆេទដែលនាំឲ្យមានការសង្ស័យមួយចំណែកវីដេអូឃ្លីបទី2បានបង្ហាញរូបភាពពីចម្ងាយដោយមានបុរសម្នាក់កំពុងរត់ពីម៉ាតតាមបណ្ដោយផ្លូវម៉ៅសេតុងឆ្ពោះទៅកាន់ស្តុបចម្ការមនរូបភាពនោះឆ្ងាយពេកដែលគេមិនអាចបញ្ជាក់ថាអ្នករត់នោះគឺអ្នកណាឲ្យប្រកាសនោះទេវីដេអូនេះមានពេលវេលានិងការបរិឆេទបញ្ជាក់អ្នកលេងបណ្ដាញសង្គម Facebook ក៏បានចែករំលែកពីការសង្ស័យមួយចំនួនទៀតដែលក្នុងនោះមានការប្រៀបធៀបរូបរាងបុរសដែលបាញ់សម្លាប់លោកកែមលីក្នុងម៉ាតនិងជនជាប់ចោតជួបសម្លាប់អ្នកខ្លះទៀតបានលើកឡើងថាស្បែកជើងខោនិងអាវរបស់បុរសក្នុងកាមេរ៉ាសវត្ថិភាពខុសគ្នាពីខោអាវនិងស្បែកជើងប៉ាតារបស់ជួបសម្លាប់បើប្រៀបធៀបទៅនឹងរូបថតពេលសមត្ថកិច្ចបានឃាត់ខ្លួនទុកប្អូនប្រុសរបស់លោកកែមលីក៏បានសង្កេតឃើញចំណុចសង្ស័យនេះផងដែរខ្ញុំសេវទុកនៅក្នុងទូរស័ព្ទអញ្ចឹងខ្ញុំបណ្ឌិតមួយមួយទៅឃើញថានៅក្នុងស្ថាប័នដែលធ្វើកម្មភាពហ្នឹងខោវារៀងសអន្តិចខោវារៀងសស្បែកជើងវាក៏សដែរតែជើងបាត់តាហើយបាទហើយនឹងវ័នហ្នឹងសហើយដល់ពេលចាត់បានជួបសម្ដាប់ហ្នឹងគឺស្បែកជើងខ្មៅហើយនឹងខោហ្នឹងក៏ខ្មៅដែរហើយបើយើងនិយាយអំពីរូបរាងវិញវាដូចជាគោអញ្ចឹងវាដូចជាគោមួយគោកាត់មួយគោស្រែអញ្ចឹងណាប្អូនប្រុសរបស់លោកកែមលីចង់ឲ្យមានការបង្ហាញកាមេរ៉ាពីដំណើរដំបូងដែលអ្នកបាញ់ប្រហារលោកកែមលីដើរចូលក្នុងម៉ាតនិងស្ថានភាពរបស់លោកកែមលីក្រោយពេលបាញ់សម្លាប់ជាបើគាត់ថាប៉ុណ្្នឹងក៏មិនក៏មិនបញ្ចេញកាលពីថ្ងៃទី1ទី2ទី3មក
chạm mạch tục ấy đó là chết mạch năm từ ấy rồi sân chỉ miền đường vẫn đang hay dương đôi chia dương cầm play lên hàng anh ấy cứ phải chia chân cái tiêm tia camera camera và tập phiêu hay dương không niêm về dương chỉ quan tổ hạ ca nó phải tranh mau đầm bay rồi tháo nó phải tranh hai thứ bây giờ phải tranh nó cứ bơ khơi cô thà chia cả bấy của thà đâu nè rồi tháo nó miên hai nó nhìn camera hai cái phải tranh camera đó dương phải chia chân mới còn đâu dễ tham mình phải tranh anh ấy vì chỉ lệnh sẽ thế lúc bạn bên chạy bên thay thả dương thường khâm từ lơ từ quan từ thập ba từ a ca nâng cứ dương bên đây lên tăng về dương từ rô quạt tang rô sạ xây rô khi từ co xuống đấy nữa cứ dương từ miền là tập đi rô thế bốc cái lực nơi cần lái chạy sáng đại lục cam lấy từ bàn bàn sầm lạp ban này dây đại mình bên chân chìm mùa thả camera sờ vật tập hiệp miền tràn đôi chân này mình cua bên chân tay mùi phân hại nụ tê chấm nay bốc cái lực mình nè đại chân nè cất lôi nơi khnông mát nâng ban nơi cần lái cát hạt nơi pe lục cam lấy từ bàn sầm lạp ban này dây thả cả nhà ban khơi video bằng hot tam facebook tại mình ban mở video đại camera sờ vật tập hiệp nơi khnông mát thoát ban tiếng ơ nụ tê không sao nà ca cần lòng tử chụp sầm lạp ban xa rập hiệp chỉ tràn đòn thả luôn chỉ nhẹ ban sầm lạp lục mình đặt cam lấy đai xa khăng lục cam lấy chấm bẹ prạ chấm luôn bay pon đô la mình xong chụp sầm lạp ban bên chẹ bên thảm thả luôn ban chơi lôi pi thật cái đai luôn thua ca nơi prote thái đam bay tinh cầm phương mũi đám đâm lai chieng mũi pon đô la pi bờ ro mình nhẹ chấm một chợ chỉ chun chiết thái chụp sầm lạp có ban bên chẹ phong đai thả luôn chia bờ ro nơi không video clip chẳng pí đai ban bằng hang đói đô la cả ตัวเชียร์ยังนะปนปลอระบอลกายเลยโยธาจำลายระบอจูบสำลับนกนงตลากาเมียนเพียบมันปลอกระไดจราญลูกอมสำอาดประเทียนการยาลายปัจจัยกระเตเซอร์บังเกตระบออังกากาเปียสัตมนุลีกาโดเมียนประสาทาวิดีโอนี้กรอนตะเชียร์วิดีโอมุจรงปนหนอลูกบรรตอถาประสันบาเมียนวิดีโอกล้องสวัสดิ์เพียบเซนเตียดกู้ใจเมียนกาบันเจงแจงอ๋อประสันยีตลากาเมียนหรือก็ไอ้ต้องวิญญาณดักอ๋อตื้อตรุษชงได้จีบแซอากลายจะทำมาเพียบในอากาศบังเลือดลมมันดัดแกลไหลพวกนักลงวิดีโอนั้นยืดเคยแต่เวลามันเมียนเพียบฉบับล้อได้สากรรมรานี่วิทอตีมุกตื้อมันชรุกลูกอมสำอาดบรรเจติถานักลงสายวนากาจูบสำลับหะโดยจีคัดคำบัดบังอมปีอัตสัญญาดอกบอกลวนขณะเมียนกาสราวเฉียวรอกเคินปีชมูพลกาดอกบอกโลกนั่งกรมครัวซารูนเนอร์คาสิมเรียบยังเชื่อว่าถ้าตายเมียนออกไปในอภิกรายขนองในโลกจุดสำหรับนั่งบางเชียโลกมันตัวตัวสกอลเนอร์การเปิดในสาวราชีพโดยเฉพาะกรมครัวซาบอกโลกนู้นแนวโน้มเปียรถทาปิบาลลูกภัยสิพานปานปะในสายมณฑาธิบายเลือกปัญหาบรรจัยกรรมราสวัสดิเพียบนี้ดอยสนาออยสัวเตอร์ค้างตุลากาวิ่งช้ำอัพเมนตูนิตีเนี่ยชลายในเรื่องปัญหาวิดีโอสวัสดิเพียบในระบบอิตุลากาอะไรโอนสู้ทางตุลากาให้ดิมนักบันเมียนปนังปราบต่อประชิดประหลอดหรือเมียนปนังดิมยินเจริญจริงเลยแนวโน้มเปียรุกนุบานบรรจัยบรรทามถาการิกลนามวยจีซาธิรณะประชังนั่งจำนัดการระบบตุลากาอาจประชอมกนึงพลอยฉบับขนมกาเลือกล้างในชื่อรืมเหมือนชื่ออันนั้นชื่อรืมต่อคลุ้นกับปัญไตเบอร์เมเจนในขนมซาเทียนนะยืนอาจจบที่รถที่ฉบับกลุ่มต้นได้ยืนบนโต๊ะในขนมกาต่อตั้งในขนมผักตลากาให้ในขนมกาซับสายในขนมกางวมเอาปฏิซาเทียนจุนได้มีนชลนะขนมกาประชังในสิ่งใดสำหรับฉบับตลากาคือชี้ตัวต้นได้บรรจัยในขนมฉบับกลุ่มต้นแนวโน้มเปียกกระซูมหาไตลูกเคียวสุเพะบ้านปะในสายมณฑาธิบายเลือกการอันในนี้ด้อยทาเรื่องนี้ทัดขนองได้ระบตุลากาลูกประดานำนิยูอังกาสัตมนุประจำดำบอนอาซีเมียนประสาทาวิดีโอนี้มันบังหายอจบะปีกาสำหรับหนุเตโดยชนะเวียมันแมนเจียพอตังบัญเชียมวยร้อยเพียรอยลูกประดานำบ้านจำรุงเอาตุลากานังอัญญาทอเวกมกเนตเนปิกร้อยกาสำหรับนี้เนตนอมเปียสลาดำบงเรจนีพนมเปิงลูกลีสพันนาบ้านปราบเนซาปอร์เมียนตามประปอนเตเลกรามนังเมียนอัธนัยดามท่าซาวนากาบ้านบังหายอเคิญรุ่ยรวลหายนักสกรรมอภิบระบอจุนจบเจ้าได้เติร์กบ้านทอดดอยกามราสวัสดิเพียบระบอสถานีเปรงกาติกพอตางนี้บ้านจับยกปีกันไลน์การหายตัวนังเมียนและคณะวิจิตรศาสตร์มายางเตียดกาวิเพียนังเวียดำไลเลอพอตางเติร์กเทวล้างตามใบปัจจัยกติวิจิตรศาสตร์กาบ้านสำหรับโลกการเลยเติร์กบ้านเกมเมอร์เคิญท่าเจ้าการในบัญสำหรับขนมูลและนโยบายโลกตะบานเก็บบัญสำหรับใต้ปนมาทั้งไงปนนอบรรทัดปีโลกทวีการอธิบายตะเลอระบายการระบอองการโกลบอวิทเนได้เมียนมูลฐานเนตีกรองหลงโปรตีอังเลระบายการระบอองการนี้บ้านเลียตระดางปีจำนวนตึกประขนมอาชีวกรรมอย่างติดปีรอยเลียนดอลลาร์อเมริกระบอกรมครัวซาลูกนโยบายรัฐมนตรีฮุนเซน
Car serve and get moid about to the two Azazara, Dijis tap band port of being under that cheat, banner dang tire, carrip chunk of rooms and lap look time lay, chop down moon pave side of by carny, die mean manu die score chups and lap, banny jay tire, chups and lap band chup chimoyman tray your tear, pun man sapper down moon cap bang some lap knee. Chum night but died about look and that time lay, die ruin no canoe cat the cow, goo looks right poke say, and you chut sap and peach and am. Note they mean chum not drop no jet tire. Ta had a white band to go and brought a ball looks right, throw band keep buying some lamp. Pet loy go, get dear loy that came and you're a lap junkie. Get your pet up, blean, no, you bet by one jam, I jam lap gay. Looks right behind the grace and come ta, Tolaka, Nung Swai Rock Yutitor, June gone brought a ball looks right. Rika Pirit and Epnum Ping, Kanyom Sunnaran, VOA. Here can be tea, hello, VOA. No, Jubni, look Jan Rod, protein the Yogatan, Slav Jibichisa. ໃນກະຊວງອົບຮົມຍຸວະຊົນນັງກິລານັງຊີປະທານສະຫະຄົມນະກະນິດວິທຍາກຳປູເຈຍນັງພິພາກສາອໍາປີຍຸດທະສາສກະຊວງອົບຮົມຂອງການຈໍາລຸຍນັງເລືອກກຳປູສການອົບຮົມມຸກວິທຍານັງຈຸມລຽງວິທຍາສາສະຫຼຸກສັງສະພາດຊິແນະສໍາລັບສໍາລວນກຳວິທີໃນລະດັບນະລິຈະທີນີ້ພົມເປັງສູ່ມັນເຈີຍລູກແນະຕູສັບຕະການເລກສົນ 12 ທາງໃນក្រោយກໍາວິທີ Hello VOA ລູກພີສຸພິດາនឹងជួនព័ត៌មានសង្ខេបបញ្ចប់ទៀតបាទឥឡូវនេះខ្ញុំសូមអញ្ជើញលោកសុផាតនៅរាជធានីភ្នំពេញបាទ បាទសូមជម្រាបសួរលោករិស័យបាទសូមអរគុណលោកហើយសូមស្វាគមន៍ប្រិមិត្ត VOA ទាំងអស់មកកាន់កម្មវិធី Hello VOA សំឡេងចំនួនថ្មីប្រចាំខែមីនានេះបាទដែលកម្មវិធីមានជារៀងរាល់ថ្ងៃច័ន្ទសប្តាហ៍ទី 3 បាទហើយប្រិមិត្តហើយជាឃើញថាវិស័យបច្ចេកវិទ្យានៅក្នុងប្រទេសកម្ពុជាជាពិសេសនៅតាមទីក្រុងឃើញថាមានការរីកចម្រើនគួរឲ្យកត់សម្គាល់ផងដែរជាពិសេសក្នុងចំណោមយុវជនដែលអ្នកជំនាញចាត់ទុកវិស័យនេះថាមានសារៈសំខាន់ណាស់សម្រាប់សេដ្ឋកិច្ចឌីជីថលដែលគេហៅជាសេដ្ឋកិច្ចឌីជីថលទៅពេលខាងមុខដែលចាំបាច់សម្រាប់ការរីកចម្រើន របស់ប្រទេសកម្ពុជានៅក្នុងប្រមាណឆ្នាំខាងមុខនេះក៏ប៉ុន្តែការរីកចម្រើននេះក៏វាអាស្រ័យទៅលើបញ្ហាធនធានមនុស្សផងដែរបាទដែលនៅសប្តាហ៍នេះគឺជាការប្រឈមមួយរបស់ប្រទេសកម្ពុជាដែលមិនទាន់មានធនធានមនុស្សគ្រប់គ្រាន់សម្រាប់ពង្រីកនិងធ្វើឲ្យការរីកចម្រើនដល់វិស័យនេះជាពិសេសគឺអ្នកជំនាញខាងបច្ចេកទេសតែម្ដង បាទហើយក្រសួងអប់រំកម្ពុជានឹងបានធ្វើកំណែទម្រង់មួយចំនួនផងដែរជាពិសេសនៅក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះដែលក្នុងនោះរួមមានការផ្ដោតទៅលើជំនាញការពង្រឹងនៅមុខវិជ្ជានិងជំនាញខាងផ្នែកវិទ្យាសាស្ត្រវិស្វកម្មនិងគណិតវិទ្យានិងបច្ចេកវិទ្យាផងដែរបាទដែលជាសង្ខេបទៅគេប្រើពាក្យថា STEM ជាសង្ខេបមុខវិជ្ជាទាំងនេះបាទហើយដើម្បីស្វែងយល់បន្ថែមថាយុទ្ធសាស្ត្រ របស់ក្រសួងអប់រំនឹងមានអ្វីបាទនៅក្នុងរាត្រីនេះខ្ញុំបានអញ្ជើញវាគ្មិនអ្នកជំនាញមួយរូបបាទគឺលោកចាន់រតលោកជាប្រធាននាយកដ្ឋានស្រាវជ្រាវវិទ្យាសាស្ត្រនៃក្រសួងអប់រំយុវជននិងកីឡាហើយលោកក៏ជាប្រធាននៃសហគមន៍គណិតវិទ្យាកម្ពុជាផងដែរដើម្បីលោកជួយបកស្រាយបន្ថែមអំពីប្រធានបទនេះបាទជាដំបូងនេះបាទខ្ញុំសូមជម្រាបសួរលោកចាន់រតបាទជម្រាបសួរបាទសូមអរគុណលោកដែលបានចំណាយពេលវេលាដ៏មានតម្លៃបាទមកបកស្រាយប្រធានបទ
STEM ដែលជាសង្ខេបណាហើយពាក្យ STEM នេះឬប្រើញឹកញាប់តែលោកអាចជួយជម្រាបជូនដែលសង្ខេបដល់ប្រិមិត្តជាពិសេសប្រិមិត្តVOA ដែលស្ដាប់នៅតាមទីជនបទផងថាតើមុខវិជ្ជាទំនើប បាទជាបឋមគឺថាសូមគោរពដល់ប្រិយមិត្តទាំងអស់ដែលកំពុងតាមដានស្ដាប់វិទ្យុ VOA ហើយកន្លងមកនេះគឺក្រសួងអប់រំយុវជនកីឡាគឺបានអនុម័តទៅលើគោលនយោបាយស្ដីពីការអប់រំវិទ្យាសាស្ត្របច្ចេកវិទ្យាវិស្វកម្មនិងគណិតវិទ្យានៅខែមិនិនាឆ្នាំ 2016 ហើយហេតុអីបានជាយើងចាត់ទុកថាការអប់រំវិទ្យាសាស្ត្របច្ចេកវិទ្យាវិស្វកម្មនិងគណិតវិទ្យា
នេះគឺជាសកម្មភាពអតិភិបហើយវាមានសារៈសំខាន់ពីព្រោះយើងក្លែងមើលទៅលើចក្ខុវិស័យរបស់រាជរដ្ឋាភិបាលកម្ពុជាដែលមានបំណងនិងមានឆន្ទៈមោះមុតចង់ឲ្យនៅឆ្នាំ2030ប្រជាជនកម្ពុជាធ្វើម៉េចឲ្យមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់ហើយនៅឆ្នាំ2050ប្រជាណាចក្រកម្ពុជានឹងក្លាយទៅជាប្រទេសជឿនលឿននៅក្នុងគោលដៅនេះកម្លាំងចលករដែលធ្វើឲ្យមានកំណើនសេដ្ឋកិច្ចគឺមានតែខាងវិស័យវិទ្យាសាស្ត្របច្ចេកវិទ្យាវិស្វកម្មនិងគណិតវិទ្យាទេហើយនឹងហើយវាតាក់ទងទៅនឹងការកសាងនៅធនធានមនុស្សដែលមានសមត្ថភាពខាងផ្នែកផលិតដូច្នេះវាតាក់ទងទៅនឹងខាងផ្នែកវិទ្យាសាស្ត្របច្ចេកវិទ្យាវិស្វកម្មនិងគណិតវិទ្យាដែលជាកត្តាជំរុញឲ្យមានកំណើនសេដ្ឋកិច្ចហើយនៅក្នុងគោលនយោបាយនេះគឺយើងមានយុទ្ធសាស្ត្រ5ចំណុចដើម្បីជំរុញទៅលើការអប់រំវិទ្យាសាស្ត្របច្ចេកវិទ្យាវិស្វកម្មនិងគណិតវិទ្យាទី1គឺយើងរៀបចំនៅក្របខ័ណ្ឌច្បាប់និងយន្តការពីព្រោះការអនុវត្តវាត្រូវការមានគោលការណ៍ច្បាប់ជាការគ្រប់គ្រងដើម្បីឲ្យមាននិរន្តរភាពគឺគោលការណ៍ច្បាប់ទី2គឺអភិវឌ្ឍគ្រឹះស្ថានសិក្សាផ្នែកវិទ្យាសាស្ត្របច្ចេកវិទ្យាវិស្វកម្មនិងគណិតវិទ្យាដើម្បីឲ្យមានជាគ្រឹះស្ថានដែលត្រូវយកចិត្តទុកដាក់ទាំងកម្មវិធីទាំងកម្មវិធីសិក្សាទាំងសមត្ថភាពគ្រូបង្រៀនទាំងការជ្រើសរើសសិស្សមករៀនទាំងសម្ភារៈសម្រាប់ជំរុញឲ្យការរៀនការបង្រៀននិងការស្រាវជ្រាវដោយផ្ដោតទៅលើការផ្នែកវិទ្យាសាស្ត្របច្ចេកវិទ្យាវិស្វកម្មនិងគណិតវិទ្យានឹងឲ្យចំគោលដៅទី3គឺអភិវឌ្ឍទៅដល់សមត្ថភាពបុគ្គលិកអប់រំផ្នែកវិទ្យាសាស្ត្របច្ចេកវិទ្យាវិស្វកម្មនិងគណិតវិទ្យាពីព្រោះយើងឃើញហើយថាដំណាក់កាលចុងក្រោយនេះផ្នែកវិទ្យាសាស្ត្របច្ចេកវិទ្យាមានការវិវឌ្ឍលឿនហើយបើសិនជាសមត្ថភាពបុគ្គលិកអប់រំមិនបានធ្វើការស្រាវជ្រាវឬក៏តាមដានឲ្យទាន់សភាពការទេគឺយើងដើរក្រោយគេអញ្ចឹងហើយបានជាត្រូវពង្រឹងនិងអភិវឌ្ឍសមត្ថភាពបុគ្គលិកអប់រំជាពិសេសខាងផ្នែកវិទ្យាសាស្ត្របច្ចេកវិទ្យាវិស្វកម្មនិងគណិតវិទ្យាទី4គឺលើកកម្ពស់សមភាព gender ក្នុងការអប់រំវិទ្យាសាស្ត្របច្ចេកវិទ្យាវិស្វកម្មនិងគណិតវិទ្យាពីព្រោះផ្នែកនេះក៏មានសារៈសំខាន់ដែរដែលត្រូវឲ្យមានស្ត្រីចូលរួមនៅក្នុងផ្នែកវិទ្យាសាស្ត្រដើម្បីឲ្យមានតុល្យភាពរវាងបុរសហើយនិងនារីពេលខ្លះយើងត្រូវការធ្វើការរួមគ្នាជួនកាលគំនិតក្នុងការចែកចម្លែកការយល់ឃើញក៏មានសារៈសំខាន់ដែរពីព្រោះបើសិនជាយើងគិតឲ្យជ្រៅឲ្យស៊ីជម្រៅតទៅទៀតគឺវាត្រូវតែមានដៃគូល្អនិងអក្រក់សនិងខ្មៅប្រុសស្រីដូច្នេះសមភាព gender នឹងគឺចាំបាច់ទៅលើការអប់រំវិទ្យាសាស្ត្របច្ចេកវិទ្យាវិស្វកម្មនិងគណិតវិទ្យាចំណុចទី5គឺលើកកម្ពស់ទៅលើកិច្ចសហប្រតិបត្តិការក្នុងការអប់រំវិទ្យាសាស្ត្របច្ចេកវិទ្យាវិស្វកម្មនិងគណិតវិទ្យាចំណុចនេះគឺយើងដឹងថាប្រទេសកម្ពុជាយើងឆ្លងកាត់នៅសង្គ្រាមស៊ីវិលច្រើនឆ្នាំដូច្នេះធនធានមនុស្សយើងក៏មានកម្រិតហើយបទពិសោធន៍ក៏នៅមានកម្រិតដូច្នេះកិច្ចសហប្រតិបត្តិការក្នុងតំបន់និងនៅលើពិភពលោកគឺមានសារៈសំខាន់ដែលអាចយើងអាចសិក្សាអំពីបទពិសោធន៍និងភាពជោគជ័យរបស់គេហើយយើងអាចយកមកអនុវត្តនៅក្នុងប្រជាណាចក្រកម្ពុជាហើយសប្តាហ៍នេះគឺឃើញថាក្រសួងអប់រំយុវជនកីឡាបានយកគំរូម៉ូដែលការអប់រំនៃប្រទេសសង្ហបុរីយកមកធ្វើជាគោលសម្រាប់ឲ្យមន្ត្រីអប់រំគ្រប់លំដាប់ថ្នាក់និងគ្រប់ផ្នែកដើម្បីធ្វើការសិក្សាស្វែងយល់ពីភាពជោគជ័យហើយនឹងបទពិសោធន៍នានាដែលគេអាចកសាងប្រទេសឲ្យคล้ายទៅជាប្រទេសជឿនលឿនមួយនៅក្នុងតំបន់និងនៅលើពិភពលោកបាទបាទសូមអរគុណចំពោះការបកស្រាយសង្ខេបរបស់លោកបណ្ឌិត
ចានរត់មែនតើបាទហើយខ្ញុំឃើញមានសំណួរមួយនៅតាម Facebook ផងដែរហើយខ្ញុំនឹងសួរលោកលំអិតអំពីចំណុចទាំង5នេះប៉ុន្តែដោយសារតែពេលនេះយើងមានប្រិមិត្តមួយរូបដែលទូរស័ព្ទចូលបាទខ្ញុំសូមទទួលសំណួររបស់លោកតែម្ដងបាទគឺលោកសុនធុនលោកមកពីខេត្តកំពង់ធំបាទសូមជម្រាបសួរលោកសុនធុនជម្រាបសួរលោកសុផាតលោកជម្រាបសួរលោកបណ្ឌិតចង្រតប្រធានសហគមន៍កលិតជាអរគុណណាដែលទទួលកាំងបានយកចិត្តទុកដាក់រឿងវិទ្យាដែលលោកបណ្ឌិតចង្រតបានបកស្រាយសម្បញ្ញមិញតែខ្ញុំគាត់នៅចង់សួរតើពង្រឹងគុណភាពអប់រំហ្នឹងជាការត្រឹមត្រូវបើគាត់ថាពីប្រឡោបាក់ដុបម្ដងនេះឥឡូវនេះគឺសោះនេះវាទៅឃើញថាបតាំងរូបភាពក្រៅប៉ុន្តែវិញ្ញាសាចេញមកធូធូហើយជាច្រើនខុសចឹងណាដូចហើយតើលោកបតិចាស់ថាដំណើរទំនងប្រព័ន្ធអប់រំយ៉ាងម៉េចព្រោះកាលណាប្រឡងតាំងទៅសោះជាប់តិចហើយសម្រាប់ជនបាត់វាចឹងហើយសូមលោកពិចារណាមើលទៅក្នុងអប់រំតើធ្វើយ៉ាងម៉េចដើម្បីឲ្យគុណភាពសិស្សនឹងមានលក្ខណៈប្រសើរល្អប្រសើរដូចអ្វីដែលលោកបតិចាស់រត់ចង់បានព្រោះជាទស្សនៈរបស់លោកលឹកនិយាយមិញខ្ញុំពេញចិត្តហើយគឺថាយើងត្រូវឲ្យយុវជនចំនួនថ្មីយើងមានចំណេះមានជំនាញមានបច្ចេកវិទ្យាទំនើបហើយដើម្បីអភិវឌ្ឍប្រទេសជាតិយើងអត់ត្រូវការបង្រៀនកម្មចាក់មួយហើយគ្នាទៀតទេយើងអត់ត្រូវការណែអ្វីដែលអំពើហិង្សាក្នុងសង្គមយើងត្រូវការអ្នកចេះដឹងហើយត្រូវការជំនាញបច្ចេកទេសហើយទឹកប្រកបហើយអញ្ចឹងលោកចាន់រតតើជំនាញទៅគ្រូអប់រំកែតម្រង់យ៉ាងម៉េចទៅឲ្យរដ្ឋមន្ត្រីគ្រូអប់រំនឹងលោកក្រុមនឹងនយោបាយច្រើនទេយើងសូមឲ្យប្រព័ន្ធបច្ចេកទេសនឹងវិទ្យាសាស្ត្រនឹងបច្ចេកទេសខាងអប់រំសុខបងកុំឲ្យបញ្ហានយោបាយក៏លោកក្រុមឲ្យធ្វើឲ្យជាប្រកបអតិពលដល់គ្រូបង្រៀនយើងគ្រូបង្រៀនយើងក៏មានសមត្ថភាពដែរមិនអត់ទេបងថាអតិពលមនុស្សល្អដែលអភិវឌ្ឍសាអភិវឌ្ឍទៅបានអត់មានឱកាសធ្វើការបង្រៀនជាតិទេយកមនុស្សណាដែលប្រប់លេងលើជាមួយគណៈបកខណ្ឌឡាទៅបានមានឱកាសដឹកនាំសាលាយើងឲ្យសូមចែកឲ្យដាច់ទៅឲ្យអតិពលឯមកលោកក្រុមក្នុងប្រព័ន្ធអប់រំបាទសូមអរគុណមានបបប៉ុណ្ណឹងបាទបាទសូមអរគុណលោកសុនតុនហើយមុននឹងលោកបណ្ឌិតចាន់រតបកស្រាយបាទខ្ញុំចង់ជម្រាបជូនប្រិមិត្ត VOA ដែលតាមដានតាម Facebook Live នៅសំណួររបស់លោកសុនធុនផងដែរបាទគឺលោកបានសួរជាសំខាន់គឺថាក្នុងការពង្រឹងការអប់រំនោះគឺថាការរត់បន្តឹងនៅក្នុងការប្រឡងនៅមានកម្រិតនៅឡើយតាមទស្សនៈរបស់លោកហើយក៏លោកមិនចង់ឲ្យមានការលាយឡំរវាងនយោបាយនឹងជាលក្ខណៈបច្ចេកទេសនៃការកែតម្រង់ប្រព័ន្ធអប់រំបាទដូច្នេះសូមជួយលោកបកស្រាយបាទសូមអរគុណហើយលោកសុនធុនដែលបានសួរសំណួរនេះគឺតាក់ទងទៅនឹងការប្រឡងជុំសិក្សាទុតិយភូមិគឺលោកដឹងហើយថាឯកឧត្តមបណ្ឌិតហងជួនរុនគឺគាត់ជារដ្ឋត្រីសួងអប់រំយុវជនកីឡាដែលឈានមុខគេនៅក្នុងការធ្វើកំណែតម្រង់វិស័យអប់រំហើយបើសិនជាលោកសុនធុនអាចសិក្សាទៅលើស្នាដៃរបស់ឯកឧត្តមនិតហងជុនរុនដែលខ្ញុំសម្រាប់ខ្ញុំនឹងខ្ញុំគិតថាជាស្នាដៃឯកដែលឯកឧត្តមបានសរសេរចងក្រងនៅក្នុងគំនិតសភៅមួយដែលមានចំណងជើងថាកំណែទម្រង់វិស័យអប់រំនៅកម្ពុជាមាគាឆ្ពោះទៅសង្គមពុទ្ធិនិងវិបុលភាពដូច្នេះស្នាដៃនេះបានឆ្លុះបញ្ចាំងអំពីសមត្ថភាពដែលទទួលស្គាល់ទាំងថ្នាក់ជាតិទាំងថ្នាក់អន្តរជាតិទៅលើកំណែទម្រង់វិស័យអប់រំហើយបើសិនជាយើងក៏លើកមើលទៅលើការរៀបចំប្រឡងមធ្យមសិក្សាទុតិយភូមិនេះគឺមានការសប្បាយចិត្តទាំងសិស្សានុសិស្សខ្លួនឯងផ្ទាល់ទាំងមាតាបិតាទាំងសាធារណជនទាំងរាជរដ្ឋាភិបាលនិងអង្គការជាតិនិងអន្តរជាតិដែលគេចូលរួមអបអរសាទរដូច្នេះនេះគឺជាលទ្ធផលដ៏ធំធេងដែលមិនអាចបដិសេធបានចំពោះក្រសួងអប់រំដែលបានខិតខំប្រឹងប្រែងរួមគ្នាធ្វើឲ្យមានការប្រែប្រួលទាំងផ្នែកបរិមាណទាំងផ្នែកគុណភាពនៅក្នុងវិស័យអប់រំចំពោះដែលលោកសុនធុននិយាយថាវិញ្ញាសាទូនេះគឺយើងពិបាកនឹងជាពិសេសរូបខ្ញុំពិបាកនឹងទទួលយកពីព្រោះថាអវ័យអវ័យវាមានមាត្រឋាននៅតាមឯកទេសនីមួយនីមួយបើសិនតែលោកគ្រាន់តែនិយាយអញ្ចឹងក៏ចេះថាបានប៉ុន្តែតាមលក្ខណៈវិទ្យាសាស្ត្រយើងត្រូវតែមានការប្រៀបធៀប
ប្រៀបធៀបទៅលើវាមានកម្មវិធីសិក្សាទៅលើវិញ្ញាសាដែលធ្លាប់ចេញពីឆ្នាំមុនហើយចំណែកឯកំហុសអក្ខរាវិរុទ្ធអានឹងគឺថាវាអាចមានតិចតួចដែលវាអាចយើងអាចកែលម្អនៅពេលខាងមុខបន្តបន្តទៀតបានដូច្នេះហើយលក្ខណៈបច្ចេកទេសនេះគឺយើងត្រូវតែទទួលស្គាល់ថាយើងកែលម្អបដាហើយយើងឃើញថាភាគរយនៃសិស្សប្រឡងមជ្ឈមសិក្សាទុតិយភូមិមានការកើនឡើងហើយក្រសួងអប់រំយុវជនកីឡានឹងគឺបានយកចិត្តទុកដាក់ទៅលើគុណភាពដែលចំណុច3ទី1ទៅលើកម្មវិធីសិក្សាដែលសិស្សបានរៀនទៅអ្វីដែលក្រសួងបានកំណត់ជាគោលការណ៍នៅក្នុងកម្មវិធីសិក្សាទី2គឺគោលនយោបាយពង្រឹងសមត្ថភាពគ្រូបង្រៀនដែលព្យាយាមបំពន់សមត្ថភាពនៅពេលដែលលោកគ្រូនៅពេលវិស្មកាលធំនៅពេលទំនេរអីផ្សេងៗទី3គឺជំរុញឲ្យសិស្សខ្លួនឯងហ្នឹងចាប់ផ្ដើមមានទម្លាប់សិក្សាដោយខ្លួនឯងហើយនឹងរៀនជាក្រុមហើយនឹងហើយបានជាក្រសួងអប់រំយុវជនកីឡាសប្តាហ៍នេះគឺយើងបានជ្រើសរើសនិស្សិតស្ម័គ្រចិត្តរបស់ក្រសួងអប់រំយុវជនកីឡាដែលសិក្សានៅកម្រិតឧត្តមសិក្សាជាពិសេសនៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញហ្នឹងគឺបានចុះជួយណែនាំចែករំលែកបទពិសោធន៍ការសិក្សាជោគជ័យដែលខ្លួនធ្លាប់មានកន្លងមកហ្នឹងគឺចែករំលែកដល់បងប្អូននៅវិទ្យាល័យនៅតាមវិទ្យាល័យជាពិសេសបងប្អូននៅថ្នាក់ទី12វិទ្យាល័យនៅក្នុងរាជធានីភ្នំពេញហ្នឹងគឺដើម្បីណែនាំហើយនឹងបង្ហាញអំពីការសិក្សាខ្លួនឯងនឹងសិក្សាជាក្រុមជាពិសេសក្លឹបសិក្សានេះគឺជាកត្តាជោគជ័យមួយពីព្រោះថារៀនចេះគឺនៅពេលដែលសិស្សម្នាក់ចាប់ផ្ដើមអានសៀវភៅចាប់ផ្ដើមរៀនដោយខ្លួនឯងនៅពេលហ្នឹងគាត់នឹងដឹងថាគាត់យល់កន្លែងណាគាត់អត់យល់កន្លែងណានៅពេលដែលគាត់មានចងល់ហ្នឹងគឺគាត់ចាប់ផ្ដើមសួរទីមួយសួរខ្លួនឯងដើម្បីឲ្យខ្លួនឯងឆ្លើយបានអត់នៅសំណួរហ្នឹងហើយនៅពេលដែលគាត់ឆ្លើយអត់រួចគាត់ចាប់ផ្ដើមសួរមិត្តភ័ក្ដិអញ្ចឹងការសិក្សាជាក្រុមនេះគឺមានសារៈសំខាន់ណាស់ដើម្បីជំរុញឲ្យមានកត្តាជោគជ័យហើយអាចពង្រីកនៅទម្លាប់នៃការស្រាវជ្រាវហើយបន្ទាប់មកទៀតគាត់អាចសួរទៅលោកគ្រូដែលបង្រៀនមុខវិជ្ជានីមួយនីមួយហើយកន្លងមកហ្នឹងយើងឃើញថាសិស្សអត់សូវមានទម្លាប់សួរប្រមាណទេក៏ប៉ុន្តែនៅពេលដែលយើងចាប់ផ្ដើមជំរុញឲ្យមានការសិក្សាជាក្រុមការវិភាគសាគ្នារៀនក្លឹបសិក្សានោះគឺសិស្សចាប់ផ្ដើមមានទម្លាប់ក្លាហានក្នុងការសួរសំណួរដែលខ្លួនអត់យល់ហើយជំហានបន្ទាប់ទៀតហ្នឹងក៏យើងចាប់ផ្ដើមជ្រើសរើសគ្រូស្ម័គ្រចិត្តដែរគ្រូស្ម័គ្រចិត្តរបស់ក្រសួងអប់រំយុវជនកីឡាគឺបានន័យថាគាត់ធ្វើការបដិញ្ញាចិត្តឲ្យមានការបង្រៀនគាត់ឲ្យមានការប្រែប្រួលចាប់ផ្ដើមពីថ្នាក់រៀនរបស់គាត់ដោយពីមុនគឺគាត់បង្រៀនដោយតាមកម្មវិធីសិក្សាហើយបន្ទាប់មកគឺគាត់ឆ្លៀតពេលទំនេរគាត់បើកគួយខ្លះប៉ុន្តែពេលនេះគឺគាត់ត្រូវស្ម័គ្រចិត្តនិងលះបង់ពេលវេលាបន្ថែមទៀតដើម្បីឲ្យជួយដល់សិស្សចេះរៀនដោយខ្លួនឯងនិងចេះរៀនជាក្រុមដើម្បីអាចដោះស្រាយនៅរាល់ចងល់ហើយម៉ោងវាទំនេរដែរឧទាហរណ៍ថាកម្មវិធីសិក្សាមានរៀនតែ4ម៉ោងឯក្នុងមួយថ្ងៃអញ្ចឹងបើរៀនពេលព្រឹកពេលទៅនេពេលល្ងាចទៅទៅអញ្ចឹងបើទៅនេហ្នឹងគឺសិស្សអាចរៀនជាក្រុមអាហ្នឹងគឺថាជួយច្រើនណាស់ដោយសារសិស្សអាចរៀននៅក្នុងសាលាពេញមួយថ្ងៃប៉ុន្តែគ្រូមិនចាំបាច់នៅក្នុងថ្នាក់រៀនពេញមួយថ្ងៃជាមួយសិស្សទេដោយទុកពេលឲ្យសិស្សធ្វើការងារខ្លួនឯងនឹងធ្វើការងារជាក្រុមនេះគឺជាវិធីសាស្ត្រដើម្បីជំរុញនឹងការបង្កើនសមត្ថភាពក្នុងការសិក្សាបាទសូមអរគុណចំពោះការបកស្រាយរបស់លោកច័ន្ទរតបាទតើទៅនឹងការ
កែប្រែប្រព័ន្ធអប់រំបាទជាទូទៅបាទហើយចំពោះប្រិមិត្ត VOA ដែលទើបតែចូលរួមស្ដាប់ក៏ដូចជាទស្សនានៅពេលនេះបាទនេះជាកម្មវិធី Hello VOA ដែលយើងពិភាក្សាអំពីយុទ្ធសាស្ត្ររបស់ក្រសួងអប់រំនៅក្នុងការជំរុញនិងការលើកកម្ពស់ការអប់រំនិងមុខវិជ្ជាខាងវិទ្យាសាស្ត្រឬហៅថា STEM បីឲ្យប្រិមិត្ត VOA កាន់តែស្វែងយល់បន្ថែមមកឃើញថាប្រធានបទប្រព័ន្ធអប់រំកំណែទម្រង់ប្រព័ន្ធអប់រំនេះគឺថាមានទស្សនៈផ្សេងផ្សេងដូចលោកចារ៉ុតបានឃើញក្នុងពេលនេះហើយបាទហើយខ្ញុំជឿថានឹងបន្តទៅជាច្រើនឆ្នាំបន្តទៅទៀតប៉ុន្តែបើយើងងាកមកទៅផ្ដោតទៅលើជំនាញ STEM វិញម្ដងបាទបើខ្ញុំដឹងថាមានក្រសួងអប់រំក្នុងឆ្នាំនេះមានចេញនូវយុទ្ធសាស្ត្រថ្មីមួយដែលមានសាលាពិសេសការបង្រៀនបែបថ្មីដែលលោកមានប្រសាសន៍មុននឹងបន្តិចមកហើយប៉ុន្តែបើផ្ដោតទៅលើតែជំនាញវិទ្យាសាស្ត្រខ្ញុំចង់លើកឧទាហរណ៍មួយតែម្ដងបាទតាក់ទងនឹងមានប្រិមិត្តមួយរូបតាម Facebook ឈឿនចម្រើនបានសួរឲ្យលោកជួយបញ្យលលោកបណ្ឌិតជួយបញ្យលអំពីមុខវិជ្ជាគណិតវិទ្យាដែលប្រិមិត្តទាំងអស់ស្គាល់ហើយស្រួលបកស្រាយបន្តិចករណីឧទាហរណ៍ដូចគណិតវិទ្យាអញ្ចឹងតើនៅក្នុងសាលាបែបថ្មីនេះមានការបង្រៀនអ្វីផ្សេងមានយុទ្ធសាស្ត្រអ្វីផ្សេងដែលធ្វើឲ្យខុសពីការបង្រៀនគណិតវិទ្យាដែលមានក្នុងពេលកន្លងមកដើម្បីឲ្យប្រិមត្តជួយស្ដាប់បាទបាទហើយគឺក្រសួងអប់រំយុវជនកីឡាគឺបានបង្កើតគឺកៅថាសាលារៀនចំនួនថ្មីគឺសាលានេះគឺត្រូវបានជ្រើសរើសយ៉ាងម៉ត់ចត់ដែលមានសហការជាមួយនឹងដៃគូយើងហើយយើងមានពង្រីកកម្មវិធីបង្កើនម៉ោងបង្រៀននិងរៀនហើយនឹងប្រើប្រាស់បច្ចេកវិទ្យាព័ត៌មានទលំទលាយដើម្បីជំរុញការច្នៃប្រឌិតថ្មីហើយក្នុងការសិក្សាគណិតវិទ្យានេះគឺតាមពិតទៅគណិតវិទ្យាវាជាមុខវិជ្ជាមួយសម្រាប់ជាមូលដ្ឋានគ្រឹះសម្រាប់ឈោងចាប់ទៅលើឯកទេសផ្សេងផ្សេងដូចជារូបវិទ្យាគីមីជីវៈអីជាដើមហើយបច្ចេកវិទ្យាតាមពិតទៅការសិក្សាពីមុនយើងសិក្សាហាក់ដូចជាដោយឡែកឧទាហរណ៍ថារៀនរូបវិទ្យាវាផ្ដាច់ចេញពីគីមីហើយវាផ្ដាច់ចេញពីជីវវិទ្យាប៉ុន្តែពេលនេះយើងឃើញថាសារៈសំខាន់នៃអន្តរមុខជំនាញគឺវាមានភាពប្រតិបត្តិគ្នាជាពិសេសគឺការគិតទៅលើទាំងផ្នែកបច្ចេកវិទ្យាវិស្វកម្មនិងគណិតវិទ្យាអញ្ចឹងការសិក្សាជាក្រុមវាមានភាពចាំបាច់ពីព្រោះសមាជិកនៅក្នុងក្រុមម្នាក់ៗមានទេពកោសល្យផ្សេងផ្សេងគ្នានៅពេលណាដែលគាត់ផ្គុំបញ្ចូលគ្នាគឺបានបំពេញគ្នាទៅវិញទៅមកហើយបើសិនជាឧទាហរណ៍ថាយើងដាក់ប្រធានបទមួយធានបត1ដូច្នេះវាត្រូវការអ្នកឯកទេសផ្សេងផ្សេងគ្នាចូលរួមបាទផ្ដាល់ជាយុបល់ហើយការមើលឃើញពីចំណុចហ្នឹងក៏វាខុសគ្នាទៅតាមទីកសលឬក៏អ្នកឯកទេសដែរឧទាហរណ៍ថាយើងលើកពីបញ្ហាកែវមួយការមើលឃើញរូបភាពកែវយើងមើលឃើញដូចគ្នាក៏ប៉ុន្តែសម្រាប់អ្នកឯកទេសខុសគ្នាមើលឃើញកែវនឹងខុសគ្នាដែរឧទាហរណ៍ថាគណិតវិទ្យាបើមើលឃើញមើលទៅរូបកែវនឹងគឺជារូបធរណីមាត្រមួយដែលវាមានផ្ទៃសងខាងវាមានមាត្រវាមានជ្រុងប្រវែងជ្រុងវាមានផ្ទៃបាតប៉ុន្តែបើកែវនឹងមើលនៅក្នុងខ្សែភ្នែកអ្នកឯកទេសរូបវិទ្យាវិញគឺថាវាជារូបធាតុមួយដែលមានចលនាយើងអាចថាវាបើបោះវាទៅវាមានចលនាជាកោងឬក៏ចលនាត្រង់ស្មើហើយបើសិនជាកែវនឹងដដែលយើងមើលនៅក្នុងខ្សែភ្នែករបស់អ្នកសេដ្ឋកិច្ចវិញណាវាជាវត្ថុដែលអាចគិតពីតម្លៃពលកម្មឬក៏អាចគិតជាតម្លៃនៅលើទីផ្សារអាចស្អីអញ្ចឹងបានន័យថារបស់តែមួយប៉ុន្តែឯកទេសខុសគ្នាវាមើលឃើញខុសគ្នាអញ្ចឹងវាអាចបំពេញគ្នាទៅវិញទៅមកអញ្ចឹង
គឺគេជំរុញឲ្យមានការធ្វើការងារជាក្រុមខ្ញុំចង់សួរលោកគ្រូពួកអីដោយសារខ្ញុំបានជួបលោកចាន់រតម្ដងហើយនៅក្នុងវិទ្យាសាស្ត្រមហោស្រពហ្នឹងដែលគោលដំណងមួយគឺដើម្បីឲ្យយុវជនជាពិសេសកុមារក្មេងៗហ្នឹងចាប់អារម្មណ៍ពីជំនាញវិទ្យាសាស្ត្រតាំងពីគណិតវិទ្យាក៏ខ្ញុំរៀនក៏មិនដូចថារៀនពូកែគួសមដែរបើតែដូចថាបើថាចូលចិត្តហ្មងប្របាក់ដោយធ្វើឲ្យមានចំណងចំណូលចិត្តដូចនេះតាអរលោកអ្នកនាងកញ្ញាជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកស្អែកពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍មួយស្ដីពីការព្រួយបារម្ភរបស់តំណាងរាស្ត្រអាស៊ានអំពីលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាសម្រាប់តទៅនេះលោកភីសុភាដាសូមជូនព័ត៌មានសង្ខេបបញ្ចប់សូមអញ្ជើញលោកបាទសូមអរគុណលោករិស័យរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោករ៉េកធីលសាន់បាននិយាយថាសហរដ្ឋអាមេរិកនិងចិនគិតថាត្រូវតែដោះស្រាយជាបន្ទាន់ចំពោះបញ្ហាកូរ៉េខាងជើងដែលកូរ៉េខាងជើងកាលពីថ្ងៃអាទិត្យម្សិលមិញបានសាកល្បងម៉ាស៊ីនបាញ់គ្រាប់រ៉ុកកែតកម្លាំងខ្លាំងបំផុតមួយដែលកូរ៉េខាងជើងខ្លួនឯងបានហៅថាកំណើតថ្មីនៃឧស្សាហកម្មរ៉ុកកែតរបស់ខ្លួនកិច្ចពិភាក្សាជាចម្បងរបស់លោកធីលសាន់នៅក្នុងដំណើរទស្សនកិច្ចរបស់លោកទៅកាន់ប្រទេសជប៉ុនកូរ៉េខាងត្បូងនិងចិនគឺផ្ដោតលើការព្រួយបារម្ភអំពីបញ្ហាកូរ៉េខាងជើងដោយថ្លែងនៅឯសន្និសីទសារព័ត៌មានរួមគ្នាជាមួយលោករដ្ឋមន្ត្រីការបរទេសចិនវ៉ាងអ៊ីលោកធីលសាន់បាននិយាយថាយើងបដិញ្ញាថានឹងធ្វើអ្វីៗគ្រប់បែបយ៉ាងដើម្បីរារាំងមិនឲ្យមានចំនួនណាមួយផ្ទុះឡើងនោះទេហើយយើងគិតថាមានជំហានច្រើនដែលយើងនឹងត្រូវធ្វើចំពោះរឿងនេះទាំងលោកធីលសាន់ក៏ដូចជាលោកវ៉ាងអ៊ីមិនបានបញ្ជាក់លម្អិតអំពីជំហានដែលពួកគេកំពុងពិចារណាថានឹងធ្វើនោះទេហើយគេនៅតែមិនច្បាស់ថាតើរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោននិងរដ្ឋាភិបាលក្រុងប៉េកាំងពិតជាមានគំនិតដូចគ្នាចំពោះបញ្ហានេះឬក៏យ៉ាងណានោះទេលោក Mick Mulvaney ប្រធានទទួលបន្ទុកផ្នែកថវិការបស់លោកប្រធាននាយកប្រតិសហរដ្ឋអាមេរិក Donald Trump បាននិយាយថាគម្រោងចំណាយរបស់រដ្ឋាភិបាលដែលបានស្នើឡើងគឺជាទស្សនវិស័យដែលលោក Trump នឹងធ្វើតាមដោយគោរពទៅតាមការសន្យារបស់លោកជាមួយនឹងពលរដ្ឋអាមេរិកកាំងលោកបានថ្លែងនៅក្នុងកម្មវិធី Meet the Press របស់ទូរទស្សន៍ NBC កាលពីថ្ងៃអាទិត្យម្សិលមិញថាគម្រោងថវិកានេះគឺមានខ្ទង់ចំណាយថវិកាច្រើនបន្ថែមទៀតសម្រាប់ការការពារប្រទេសការការពារព្រំដែននិងសម្រាប់ការអនុវត្តច្បាប់ជាទូទៅលោកបានបន្ថែមទៀតថាថវិកាដែលបានស្នើឡើងដោយលោក Trump បង្កើនការចំណាយលើវិស័យជាអធិភាពរបស់លោក Trump ផ្ទាល់ហើយគម្រោងថវិកាលម្អិតនឹងរួចរាល់នៅខែឧសភាខាងមុខនេះកងកម្លាំងយោធាស៊េរីនៅថ្ងៃច័ន្ទនេះបានធ្វើការវាយប្រហារត្រឡប់ទៅវិញប្រឆាំងនឹងពួកឧទាមនៅក្នុងរដ្ឋធានី Damascus គឺក្នុងរយៈពេលមួយថ្ងៃក្រោយមកបន្ទាប់ពីពួកយុទ្ធជនប្រឆាំងបានធ្វើការវាយប្រហារដល់ភ្នាក់ងារមួយទៅលើសង្កាត់ដែលកាន់កាប់ដោយរដ្ឋាភិបាលស៊េរីនៅតំបន់ភាគឦសាននៃទីក្រុង Damascus នេះការប៉ះទង្គិចគ្នានៅថ្ងៃច័ន្ទនេះមានទាំងការប៉ះទង្គិចនៅក្នុងតំបន់ Juba ផងដែរដែលតំបន់នេះជាទីកន្លែងដែលពួកប្រយុទ្ធប្រឆាំងដណ្ដើមកាន់កាប់បានអាគារជាច្រើនខ្នងកាលពីថ្ងៃអាទិត្យម្សិលមិញចំនួននៅក្នុងប្រទេសស៊េរីបានអស់ម្លាយអររយៈពេល6ឆ្នាំមកហើយអង្គការសហប្រជាជាតិកំពុងធ្វើការលើកិច្ចចរចាស្វែងរកសន្តិភាពដើម្បីបញ្ចប់សង្គ្រាមក្នុងប្រទេសស៊េរីដែលការពិភាក្សាអំពីសន្តិភាពនេះនៅជុំបន្ទាប់នឹងធ្វើឡើងនៅចុងសប្តាហ៍នេះអ្នកសង្កេតស្ថានភាពបាននិយាយថាបរិសុទ្ធជនជាតិទីបេឈ្មោះពេម៉ាគីយ៉ាសេនអាយុ24ឆ្នាំបានដុតខ្លួនលោកកាលពីថ្ងៃសៅរ៍សប្តាហ៍មុននៅខាងក្រៅវិហារមួយកន្លែងនៅក្នុងខេត្តស៊ឺឈន់ស្ថិតនៅភាគនិរតីប្រទេសចិនដែលជាតំបន់ដែលមានជនជាតិទីបេជាច្រើននោះនៅនឹងជាតំបន់ដែលមានជនជាតិទីបេទាំងនោះតវ៉ាប្រឆាំងនឹងគោលនយោបាយរបស់ចិនចំពោះតំបន់ទីបេសេចក្តីប្រកាសដែលបានចេញផ្សាយដោយអង្គការ Free Tibet កាលពីថ្ងៃទំសើមិញបានបញ្ជាក់ថាបរិសុទ្ធបានដុតខ្លួនលោកការពាររុស្ស៊ីថ្ងៃសៅរ៍កន្លងទៅនេះដើម្បីគុំឲ្យប៉ូលីសចាប់ខ្លួនលោកអង្គការ Free Tibet បានបញ្ជាក់ថាកន្លងមកមានអ្នកតវ៉ាជនជាតិទីបេច្រើនជាង140នាក់បានដុតខ្លួនរបស់ពួកគេចាប់តាំងពីឆ្នាំ2009មកម្លេះកម្មវិធីផ្សាយរបស់ VOA នៅយុគនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com ហើយនៅព្រឹកស្អែកសូមលោកអ្នករងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង5ដល់ម៉ោង 5:30 នាទី